បើត្រឹមតែយើងម្នាក់ម្នាក់ដែលប្រើប្រាស់ផ្លូវយើងមិនគោរពយើងខ្លាចតែនគរបាលយើងអត់គោរពច្បាប់ច្បាប់នោះគោលការណ៍នោះការអនុវត្តនោះយន្តការផ្សេងៗវាមិនជោគជ័យទេច្បាស់ណាស់ហ្នឹងឥឡូវឧបមាថាមិនពាក់មួកខ្ញុំឧទាហរណ៍ណាផាកមួយលានរៀលចុះក៏នៅតែមិនជោគជ័យវាបែរជាទៅធ្វើបាបប្រជាពលរដ្ឋវិញទេអានេះមិនជាចំណុចមួយសម្រាប់កែឲ្យមនុស្សទាំងអស់គោរពច្បាប់ទេសំខាន់គឺការអប់រំឲ្យយល់ដឹងដល់អ្នកគ្នាដែលយើងត្រូវអប់រំតាមគ្រប់រូបភាពនិងទីកន្លែងបន្តិចម្ដងបន្តិចម្ដងឲ្យគាត់យល់ច្បាស់ហើយដូចតែខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងមុននឹងចាក់ចេញត្រូវមើលស្អីខ្លះត្រូវគិតយ៉ាងម៉េចយូរយូរទៅគឺថាសឹងតែពុំមានសញ្ញាភ្លើងស្ទប់សឹងតែមិនមាននគរបាលឆក៏យើងគោរពបានក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានារស្ទប់ទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានបទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ